អូសួស្តីនិតកំពុងធ្វើណា បាទបងសួស្តីខ្ញុំកំពុងតែ unboxing ផលិតផលថ្មីបងទៅចូល stock អញ្ចឹងហ៎ បាទបង អាហ្នឹងប្រភេទអីគេវិញ ជាប្រភេទកំសៀវដាំទឹកអគ្គិសនីបង អូកំសៀវដាំទឹកអគ្គិសនីហ៎ បាទបងបាទ អូអានេះ brand RAF អូ brand ហ្នឹងល្អណាស់ខ្ញុំ បាទបងបាទនេះ brand ហ្នឹងខ្ញុំប្រើនៅហាងផ្ទាល់ហើយនេះ បាទបងបាទអូគុណភាពវាល្អបងប្រភេទនេះបងទៅនាំចូលមែនប៉ុន្តែគុណភាពរបស់វាល្អតេស្តរួចស្រេចហើយបង ហ្នឹងហើយបងប្អូនសម្រាប់កំសៀវអគ្គិសនី brand RAF ហ្នឹងគឺធានាគុណភាពជូនព្រោះខ្ញុំប្រើផ្ទាល់នៅហាងក៏ប្រើនៅផ្ទះក៏ប្រើដែរបងប្អូនណាហើយអត់ងាយខូចទេកំសៀវខ្លះយើងប្រើបានត្រឹមតែ2 3ខែនេះវាលួយខ្សែហើយវាឆាប់ខូចតែអានេះអត់អីទេបងប្អូនប្រើកាន់ឆ្នាំអត់ងាយខូចដែរទោះបងប្អូនប្រើញឹកញាប់ប៉ុណ្ណាក៏ដោយក៏អត់ងាយខូចអត់ងាយឆេះដែរហើយបងប្អូនសម្រាប់កំសៀវនេះយើងមានប៉ុន្មានម៉ូដខ្លះ មានពីរម៉ូដដែរបងយើងមានម៉ូដមូលបែបនេះហើយម៉ូដត្រង់ហើយនិងមូលប្រភេទជាកែវកញ្ចក់បង អូអាហ្នឹងជាកែវ បាទបងបាទ អូហើយនេះមួយទៀតអានេះធំហ៎ អានេះធំសម្រាប់អាជីវកម្មអ្នកលក់កាហ្វេអីត្រូវតែម្ដងបងលក់កាហ្វេលក់ឆុងដោះគោឆុងកាហ្វេអីជាដើមបង អូនេះបងប្អូនបងប្អូនត្រូវការប្រភេទខ្នាតធំបងប្អូនដែលប្រើទឹកក្តៅជាប្រចាំអាចប្រើអាហ្នឹងបានណាព្រោះនេះវាមាន option ចាយើងគ្រាន់តែដាក់ទឹកចូលទៅវាដាំខ្លួនវា auto នេះវាដាំហើយពេលណាដែលទឹកពុះហើយវានឹងធ្លាក់មកកន្លែងរក្សាកម្ដៅ បាទបង កន្លែងរក្សាកម្ដៅហើយទឹកកាលណាយើងយកប្រើអត់ពិបាកទេគ្រាន់តែចុចអានេះក៏បានចុចអាធំនេះក៏បានអញ្ចឹងសម្រាប់បងប្អូនប្រើលក្ខណៈអាជីវកម្មឬក៏បងប្អូនដែលប្រើតម្រូវការប្រើទឹកក្តៅជាប្រចាំអាចប្រើអាធំបានតែបើសិនជាបងប្អូនប្រើលក្ខណៈគ្រួសារធម្មតាទេអាចប្រើប្រហែលម៉ូដនឹងបាន បាទបង ហើយនេះសម្រាប់បងប្អូនគាត់ត្រូវការកំសៀវហ្នឹងគាត់យើងមានការ promotion អីខ្លះដែរ បាទបងសម្រាប់ពុកម៉ែបងប្អូនដែលបានឃើញទស្សនាវីដេអូនេះគឺមានការបញ្ចុះតម្លៃ50%ហើយនិង free សេវាដឹកជូន25ខេត្តក្រុងតែម្ដង អូ បាទបងហើយអ្វីដែលពិសេសសម្រាប់ពុកម៉ែបងប្អូនដែលអញ្ជើញមកដល់ទីតាំងហាងផ្ទាល់គឺបងប្អូនមានការបញ្ចុះតម្លៃក្នុងកំសៀវមួយគឺ2ដុល្លារថែមពីលើបង អញ្ចឹងចំណេញសម្រាប់បងប្អូនដែលមកដល់ហាងយើង បាទបង ហើយបានមើលអីវ៉ាន់ហើយចុះថែម2ដុល្លារ ថែម2ដុល្លារបងហើយទីតាំងបងប្អូនគឺស្រួលរមែនតើគឺនៅភ្នំពេញគឺនៅលើដងផ្លូវ2004បងហើយនៅជិតស្តុបវត្តអង្គមិញខាងលិចស្តុបវត្តអង្គមិញតែ50ម៉ែត្រគឺមកដល់ទីតាំងតែម្ដងបង អញ្ចឹងអរគុណច្រើនបងប្អូនណាបងប្អូនត្រូវការអាច chat សាកសួរតាម page ក៏បានតាមលេខទូរស័ព្ទនៅខាងលើក៏បានឬក៏មកដល់ទីតាំងផ្ទាល់ក៏បានដែរអរគុណច្រើន បង។